ខ្ញុំចង់សួរថាតើតងតនឹងក្រុមដែលអត់អធិការមានន័យថាអត់ហ៊ានអធិការថាអល់ឡោះសុផានអូតាឡានៅលើអរ៉ាស់ទេដែលខ្លាចថាកាលណាអធិការថាអល់ឡោះនៅលើអរ៉ាស់មានន័យថាទឹះហើយកាលណាថាទឹះអញ្ចឹងចង់តែប្រៀបធៀបអាទឹះហ្នឹងមកជាមួយនឹងមកឃ្លោកតើក្រុមមូតកលីមីនដែលបានចារក្នុងអតសិរអ៊ីមគុរតប៊ីពុកគីជាណាហើយកាអធិការហ្នឹងតាមអ្នកណាដែរសូមស្ដាប់ជួយអំភ្លឺបន្ថែមទៀតផុតតبسم الله الحمد لله والصلاة والسلام على رسول الله ដូចបានលើកឡើងហើយថាពីក្នុងថ្ងៃមុនថាអ្នកដែលពាក្យតិកតថាអល់ឡោះសុបហានអត់ឡានលើអរ៉ាស់គឺក្រុមសាឡោះហើយសាឡោះគឺយើងមាននៅក្នុងនោះមានដូចជាអ៊ីម៉ាមម៉ាឌិកអាប៊ូហានីហ្វាអ៊ីម៉ាមជាវីអ៊ីម៉ាមអាហ្មាត់ហាំបលហើយនៅពីសូហាបាហើយនៅក្នុងនោះគឺមានតាបៃនអមូជាហេតអាប៊ូលអាលីយ៉ាហើយនៅអាប់បាសប្រពន្ធនាប៊ីអីទាំងអស់ហ្នឹងរហូតដល់អ៊ីម៉ាមកូទូប៊ីបើយើងមើលនៅចំណោះនេះក៏គាត់ថាអល់អ៊ីម៉ាមម៉ាឌិករហូតមូឡាអតិស្ទីវ៉ាក៏គាត់យកសម្ដីរបស់អ៊ីម៉ាមម៉ាឌិកយកមកធ្វើជាដលលរបស់គាត់ដើម្បីបញ្ជាក់ថាសាឡោះគឺគេជឿថាអល់ឡោះសុបហានតាឡានៅលើអារ៉ាស់ដោយឡែកមូតកលីមីតើសាចាស់ដឹងថាតើប្រុសមូតកលីមីនេះពីណាគេហើយជាអ្នកណាអញ្ចឹងមូតកលីមីបើយើងមើលនៅក្នុងសម្ដីនេះមានន័យថាមូតកលីមីនេះគឺអ្នកតុយពីសាឡោះនឹងតែម្ដងសាឡោះគេជឿនៅលើមូតកលីមីអត់ជឿថានៅលើទេអញ្ចឹងកន្លែងហ្នឹងមួយវាធ្វើឲ្យយើងអាចផ្សាយចែករឿងខុសហើយនឹងត្រូវពីព្រោះបើសិនជាយើងឲ្យមូតកលីមីវាទៅជាអ៊ីម៉ាមម៉ាឡិកដែលជាសាឡោះជាវីអហ្មាត់ហាំបលអីទាំងអស់ណាអាប៊ូហានីហ្វាណាប៊ីអ៊ីប្នូអាប់បាសអីទាំងអស់ហ្នឹងវាទៅជាអ្នកខុសហ្នឹងបើចឹងក៏កន្លែងនេះបើសិនជាយើងវិញញ៉ៃរឿងខុសហើយនឹងត្រូវគឺយើងអាចបានចែកទៅនឹងចាំបាច់ទៅណាឆ្ងាយគាត់ឲ្យយកពីនេះជាមួយព្រៀបធៀបនេះគឺយើងទៅថាអ្នកណាតាមអ្នកណាអ្នកណាតាមអ្នកណាឥឡូវចូលដល់មូតកលីមីនវិញមូតកលីមីនគឺក្រុមអ្នកដែលយកប្រាជ្ញាឬយកបញ្ញាយើងហៅថាអាកាលយកមកធ្វើជាគោលនៅក្នុងអាគីតរបស់ពួកគេហើយហៅថាយកបញ្ញាយកមកធ្វើជាគោលនៅក្នុងគោលជំនឿឬអាគីតរបស់ពួកគេនៅត្រង់ចំណុចអីនៅត្រង់ចំណុចថារាល់ជំនឿទៅលើសីផាន់របស់អល់សុហាវតាឡាឬការយកទីកតទៅលើសីផាន់របស់អល់សុហាវតាឡាគឺគេយកអាកាលយកមកដាក់សិនបើកាលណាអាយ៉ាកូអានឬហាឌីសស្របជាមួយនឹងអាកាលអានឹងអាយ៉ាកូអានឬហាឌីសហ្នឹងគឺគេយកបើថាអាយ៉ាកូអានទាំងឡាយណានិងហាឌីសទាំងឡាយណាដែលមិនស្របជាមួយនឹងអាកាលរបស់ពួកគេទេគឺពួកគេត្រូវមានវិធី2ទី1គឺគេត្រូវរបន្ទុកដាក់ទៅលើហាឌីសឬក៏អាយ៉ាជាពិសេសហាឌីសគឺដាក់ថាហាឌីសហ្នឹងមិនអាចយកមកធ្វើជាដលិលបានដូចជាហាឌីសយ៉ារីយ៉ាហាឌីសយ៉ារីយ៉ាដែលយើងលើកយកមកហាឌីសរបស់មូអាវីយ៉ាប៊ិនហាកាមអ៊ស្លាមីនេះដែលអ៊ីម៉ាមជាភីយកមកសរសេរនៅក្នុងគីតាបអង្គរបស់គាត់ដើម្បីបញ្ជាក់ពីដលិលឬកាហ្វាហ្នឹងហាឌីសហ្នឹងសាឡាហ៍អ៊ីម៉ាមមូស្លីមអ៊ីម៉ាមម៉ាលិកអីទាំងអស់រហូតដល់អ៊ីម៉ាមជាភីខ្លួនឯងយកមកធ្វើជាដលិលថាអ្នកដែលថាអល់ឡោះសុបហានអត់ឡានទៅលើគឺជាអ្នកដែលមានអ៊ីម៉ានមិនមែនជាអ្នកដែលកាហ្វេទេអានឹងជាងពើប៉ុណ្ណឹងគឺគេទទួលយកតែពួកមូតកលីមីននៅពេលដែលយើងយកហាឌីសនឹងមកគឺគាត់ដាក់បន្ទុកគាត់ថាហាឌីសនឹងមុតតរិតគាត់ថាហាឌីសនឹងរៀបការមកខុសនេះខុសនៅរូបដើម្បីកុំឲ្យហាឌីសនឹងឆ្លាយទៅជាផុសតាងមួយដែលអាចយកមកធ្វើជាផុសតាងបញ្ជាក់ថាអល់ឡោះសុបហានតាឡានៅលើហេតុអី
ដោយសារខកមិនតការរបស់គាត់ដែលទទួលយកចំណុចទី2បើសិនជាគាត់រកបន្ទុកតាក់អបានទេនៅក្នុងអាយ៉ាក៏ដោយនៅក្នុងហាឌីសក៏ដោយគឺគាត់ត្រូវតាក់វេគឺគាត់ត្រូវតាក់វេហើយរបៀបតាក់វេរបស់គាត់គឺមាន2តាក់វេទី1គឺគាត់ថាអត់ដឹងនេះអត្តន័យស្អីក៏អត់ដឹងនេះសូត្រអាយ៉ាពូកានគឺបែរតែមកសូត្រទេសម្រាប់អត្តន័យគឺអត់ដឹងទេនេះអត់ដឹងទេគឺបុគ្គលទៅឲ្យអល់ឡោះសុបហានវតាឡាពីព្រោះអីគាត់ថាបាត់ដឹងអត្តន័យគឺដឹងពីរបៀបគឺដឹងពីកាយវិការបើចិត្តអត្តន័យត្រូវយកមួយទៀតគឺតាក់វេដោយមិនមែនបុគ្គលទៅអញ្ចឹងទេគេហៅថាតាក់វេនឹងទីតាក់វេបែរយកអត្តន័យផ្សេងយកមកដាក់ដូចជាអីដូចជាអ៊ីស្តាវ៉ាគាត់ថាអ៊ីស្តាឡាអញ្ចឹងអាយ៉ាដែលនៅក្នុងស្រស់តោះថាអាយ៉ាទី5អររ៉ាម៉ែនអាឡអរស៊ីស្តាវ៉ាពួកគាត់អត់ថាអ៊ីស្តាវ៉ានឹងដូចអ៊ីប្លូអាប៊ើសក៏អត់ដូចអប៊ុលអាលីក៏អត់ដូចអឺមូជាហេតដែរផ្ទុយទៅវិញអ៊ីប្លូអាប៊ើសដែលជាគ្រូរបស់មូជាហេតនិងអប៊ុលអាលីហ្នឹងហើយពួកគាត់ទាំងពីរទៅរៀនពីអ៊ីប្លូអាប៊ើសគេបកថាម៉េចអ៊ីស្តាវ៉ាអាឡាវ៉ាតាហ្វានៅលើដល់ឡែកមូតាកិននីមីនដែលស្រោគ្នាជាមួយគាត់ថាស៊ីឡាគាត់ថាអត់នៅលើអ៊ីស្តាវ៉ាដូចដូចដល់ណៃគាត់ពីដើម្បីអីបើស្រោពីព្រោះហ៊ានថានៅលើដូចមកខ្លួនមានទឹកបើអញ្ចឹងដើម្បីជៀនរៀនពីទឹកគឺគាត់ត្រូវបកថាគ្រប់គ្រងវិញដើម្បីកុំឲ្យមានទឹកអញ្ចឹងអាការដែលគាត់ដូរអន្តរន័យនេះគាត់ដូរតាមនរណាគេបើយើងមើលទៅបើអ៊ីបនុអាប៊ើសដែលទៅរៀនពីណាប៊ីមូជាហេតនឹងអប៊ុលអាលីរៀនចេញពីអ៊ីបនុអាប៊ើសអញ្ចឹងគេបកថាអាឡាវ៉ាតាហ្វាដល់ពេលយើងយើងទៅដូរអាហ្នឹងតែយើងដូរតាមអ្នកណាគេគ្រូរបស់យើងពីណាគេអានេះហើយគេហៅថាមូតាកាលីមីតែគាត់សេរីអត្តន័យនឹងធ្វើមិនឲ្យទៅតាមអាការរបស់គាត់បើសូមបីតែអ៊ីបនុអាប៊ើសប្រពន្ធណាប៊ីហើយមានពូសាឡាហ៍ហើយគេអតិកតយ៉ាងម៉េចក៏គាត់អត់យល់នេះចំណុចថាគេហៅថាមូតាកាលីមីនឹងចំណុចទី1ហ្នឹងគឺគាត់ដូរគាត់គន់ផ្អែកទៅលើអាការរបស់គាត់នៅក្នុងការអតិកតទៅលើសីហ្វារបស់អស់សុផាបាទហើយរាល់ heading អាយ៉ាដែលមិនស្អប់គឺគាត់មានវិធី2នឹងទី1តាក់វេដែលតាក់វេនេះមានរបៀប2ហើយនឹងមួយទៀតនោះគឺគាត់រកបន្ទប់ដាក់ទៅលើ hadis នឹងវិញចេះវិញចេះរហូតដល់គាត់មិនអាចយកធ្វើជាទៅលើបានប៉ុន្តែបើសិនជាយើងទៅលេងពើទៅលើក្រុមតកលីមីតជាក់ស្ដែងខ្លួនឯងវិញឃើញថាគាត់រកបន្ទប់ដាក់ក៏ប៉ុន្តែដល់ពេលយើងយកសម្ដីរបស់ Imam Shafi'iយើងយកសម្ដីរបស់ណាប៊ីយើងយកប្រពន្ធណាប៊ីយើងយកសហាបើយើងយកអ៊ីបនុអាប៊ើសវិញយើងហេតុណាគេរីផ្ទាល់ផ្ទាល់ដែលមានតែសម្ដីរបស់អ៊ីម៉ាំទាំង4យកមកបញ្ជាក់កន្លែងនេះក៏អាចបញ្ជាក់ថាគាត់ហ្នឹងអត់ស្រោមួយអាការគាត់គាត់អត់យកគាត់ទៅយកសម្ដីណែសម្ដីអ្នកនេះសម្ដីអ្នកនោះសម្ដីអ្នកនេះដើម្បីយកមកពង្រឹងលើគាត់ក៏ប៉ុន្តែគាត់បានមើលអ៊ីម៉ាំទាំងអស់ឯងគាត់យកមកហើយនឹងអ៊ីម៉ាំដែលយើងយកមកនេះវាដូចគ្នាអីកម្រិតស្មើគ្នាយើងមើលទៅវាអត់មានកម្រិតពីណាដែលស្មើពីព្រោះនៅការអតិកតដែលថាអល់ឡោះសុបហានតាឡានៅលើវាមានណាប៊ីវាមានសហាបាវាមានប្រពន្ធណាប៊ីវាមានតាយ៉ារីហើយវាមានមហាមុនវាអស់ហើយវាអត់មានពីណាទេនេះជាបណ្ដាញអានេះសុណាស់វល់យ៉ាងណាអាចតែមានសហាពិតប្រកបពីដើមមកមិនគឺគេនៅចិត្តចុះយើងមានសណាពិតប្រកបហើយអ៊ីលមូរបស់យើងដែលទីយកមកយើងយកមកពីណានេះគឺជាចំណុចរបស់មូតាកាលីមីនអាហ្នឹងមកវិញដែលតាក់ទងនៅក្នុងរឿងនេះគឺខ្ញុំបកស្រាយក៏នឹងបន្តមកទៀតគេហៅថាមានតកលីមានដែរគឺគាត់បើនិយាយតោះវាមានច្រាសត្រពីព្រោះមកតកលីមានមិនមែនមានតែមកក្រោមទេហើយបើសិនជាយើងរកចូលទៅក្នុងហ្នឹងគឺមានយ៉ាក់មីយ៉ាក់ហើយរកចូលទៅក្នុងហ្នឹងគឺយើងមានមូអ៍តាហ្ស៊ីឡាបើយើងរកចូលទៅក្នុងហ្នឹងគឺមាន
អីទៀតមុអ្តាស៊ីឡាហើយហើយនឹងមានអ៊ីបាទីហើយនឹងមានរ៉ូហ្វីដ់ជាប្រៀងចូលជាប្រៀងគឺនៅក្នុងពួកមុអ្តាស៊ីឡាហើយកតរីយ៉ាចូលនៅក្នុងមុអ្តាស៊ីឡាហើយនៅក្នុងនេះមានអាសាអ៊ីរ៉ាប់វលម៉ាទូរីទីក្រុមណាក្រុមអ្នកតាមអ៊ីម៉ានអាប៊ីមិនសួតអលម៉ាទូរីទីហើយនឹងក្រុមដែលអះអាងថាខ្លួនតាមអ៊ីម៉ានអលអេសអារីចិត្តទាំងអស់នោះគេហៅថាមុតតកលីមីនហើយឡើយយើងចង់ទៅថាពិតប្រកបឬមិនពិតប្រកបសម្ដីរបស់អ៊ីម៉ានគុលទូពីដែលថាមុតតកលីមីនអត់ជឿថាអល់ឡោះនៅលើអស់ហើយបើជឿគឺមានទឹកបើមានទឹកគឺមកខ្លួនឥឡូវយើងមើលអគីដែលតកោជំនឿមិនតក់ក្នុងស្រុកភូមិរបស់យើងក៏ដូចជានៅក្នុងតំបន់របស់យើងនឹងនេះមួយចំនួនដែលយើងស្គាល់គាត់ហ៊ានអតិកតថាអល់ឡោះស្ថានតឡានៅលើអត់ទេអត់ហើយហេតុអីបានអត់គាត់ថាមានទឹកតែមានទឹកមកខ្លួនបើអញ្ចឹងការអតិកតរបស់គាត់នេះបើយើងមើលទៅវាត្រូវនឹងអ្វីដែលអ៊ីម៉ាគុលទូប៊ីខាងមុតកានីមេចុះបើសិនជាយើងងាកទៅលើអគីដែលគាត់សិក្សាវិញគឺគាត់សិក្សាគាត់ថាម៉េចខ្ញុំសិក្សានឹងរៀនអគីដេអ៊ីម៉ាអេសអារីអគីដេរបស់គាត់គឺគាត់រៀនតាមអ៊ីម៉ាអេសអារីហើយអ៊ីម៉ាអេសអារីនេះជាមេដែលបង្កើតអគីដេឲ្យគាត់កាន់អញ្ចឹងឯកន្លែងនេះចំណុចតែបើសិនជាយើងស្រាវជ្រាវពិតប្រកបទៅអ៊ីម៉ាអេសអារីមិនមែនបានកាន់ទេគឺកាន់ទេពីព្រោះនៅក្នុងអាចារ្យបើសិនជាយើងមើលទៅលើអគីដេរបស់អ៊ីម៉ាអេសអារីគឺគាត់នឹងបានជឿថាអល់ឡោះសម្ហានតឡានលើអស់ហើយក្រុមអ្នកតាមអ៊ីម៉ាមអេសអារីដំបូងដំបូងក៏គេជឿណាគេអបានសែនទេក៏ប៉ុន្តែអ្នកតតូវីលក្រោយក្រោយជំនាន់ក្រោយទេតែគាត់ចិត្តអញ្ចឹងមុនតកលីមីងបើសិនជាយើងរាប់ពីក្រុមគឺមានច្រើនហើយក្រុមនីមួយនីមួយនឹងគឺវាខុសខុសគ្នាទៀតដោយសារយ៉ាមីយ៉ានឹងគឺខុសបាច់តែម្ដងដោយសារហេតុអីដោយសារយ៉ាមីយ៉ាគឺតាំងសិហ្វាត់តាំងឈ្មោះរបស់អល់ឡោះសម្ហានតឡានឈ្មោះអល់ឡោះនឹងសិហ្វាត់គឺយ៉ាមីយ៉ាអត់យកទាំងអស់មូអ្តាស៊ីឡាគឺគាត់យកតែឈ្មោះទេតែសិហ្វាត់របស់អល់ឡោះសម្ហានតឡាគឺគាត់អត់យកទេឃើញទេគឺនិយាយបំលែងវាទៅតាមគ្នាអតោះមកទៀតបើសិនជាយើងរាប់ចូលតអាចារ្យឬគុលឡាវីតែទៅយកចេញពីមូអ្តាស៊ីឡាមកគុលឡាវីជាគ្រូរបស់អ៊ីម៉ាមអាចារ្យអញ្ចឹងគុលឡាវីហ្នឹងគឺគាត់យកអីគេគឺគាត់យកសិហ្វាត់ខ្លះហើយនឹងយកឈ្មោះរបស់អល់ឡោះសម្ហានតឡាហើយម៉ាទូរីនេះម៉ាទូរីនេះក៏ដោយយកឈ្មោះរបស់អល់ឡោះនិកសិហ្វាត់ខ្លះអញ្ចឹងបើសិនជាមើលលោកតាកោះវាយ៉ាងនេះយ៉ាងឈ្មោះនិកសិហ្វាត់អត់យកទេឈ្មោះនិកសិហ្វាត់របស់អល់ឡោះសម្ហានឡាច់បដិសេធទៅអត់តែហ៊ានថាដូចមួយស្លូអញ្ចឹងបដិសេធទៅដល់មូអ្តាស៊ីឡាឈ្មោះអល់ឡោះមានក៏ប៉ុន្តែអត់មានសិហ្វាត់ទេអញ្ចឹងយកតែឈ្មោះបដិសេធសិហ្វាត់ចាំងាយនឹងគេឃើញបានបន្តគ្នាណាដល់ពេលអាចារ្យអ៊ីរ៉ង់ទៅយកចេញពីវត្តតែស្លាហេតុអីបានខែអញ្ចឹងដោយសារអ៊ីម៉ាមអេសអារីពីកំណើតរបស់គាត់រហូតដល់អាយុ40ឆ្នាំនេះរហូតដល់គាត់អាយុ40ឆ្នាំគឺគាត់នៅលើមិនថឹកវត្តតែស្លានេះអញ្ចឹងអ្វីនេះគឺវាស្រោគ្នាទៅត្រង់ចំណុចឧទាហរណ៍ដូចជាអ៊ីស្តង់ឡាបាញ់មេបងអាយ៉ានអររ៉ាហ្មែនអលអរស៊ីស្តាវ៉ាសួរថាអ្នកដែលកាន់និងអះអាងថាខ្លួនកំពុងតែកាន់ម៉ាគីដេអ៊ីម៉ាមអេសអារីនេះដែលគូគូប៊ីហៅថាមុតកាលីមីនេះទៀតជឿថាអស់សង្ហានតឡានៅលើអត់ទេចាំត្រូវបកមិនត្រូវបកថាគ្រប់គ្រងការដែលបកគ្រប់គ្រងនេះមិនមែនសារ៉ាហ្វេគឺអ្នកណាមូតកាលីមីហើយមូតកាលីមីអ្នកណាក៏ដល់ឲ្យតែអីគាត់ចឹងគឺវាផ្ទុយពីសារ៉ាគឺយើងចាំចូលទៅហ្នឹងហើយក៏យើងដឹកដឹកថាអ៊ីម៉ាមអាចារ្យគាត់នៅលើមកតែស្ញាហើយដល់ពេលយើងមើលទៅលើចំណុចមួយទៀតថាមកតែស្ញាបដិសេធតែឈ្មោះអឺបដិសេធសិហ្វាត់
តែទទួលយកឈ្មោះដល់ពេល HR អ្នកតែម្ឡងហ្នឹងគឺគាត់យកស៊ីហ្វាត់តែ7ទេគេហៅថាស៊ីហ្វាត់មហានេះពុត្រយរតើកាលាបសោះអលអ៊ីលមូសាម៉ាអីហ្នឹងគេហ្នឹង7ហ្នឹងហើយ7ហ្នឹងគាត់យកក្រៅគេហ្នឹងគឺអត់យកគេហ្នឹងយកស៊ីហ្វាត់ផ្លែខ្លះតែស៊ីហ្វាត់ផ្សេងបដិសេធពេលឈ្មោះគាត់យកទៅអត់អញ្ចឹងតាំងពីយះនិយាយមកគឺរកទៅវារូបអាប់ដាក់ពីរបស់ហើយដល់មើលយើងគោលយើងមើលគោលដល់ធំមែនតើទៅគឺនៅក្នុងហ្នឹងគឺវានៅក្នុងអេលីកាឡាមដដែលបើចិត្តអេលីកាឡាមហេតុអីបានធ្វើឲ្យគាត់ធ្លាក់ទៅក្នុងហ្នឹងធ្លាក់ទៅក្នុងហ្នឹងទី1ដោយសារគាត់ហ្នឹងជាអ្នកមូសាពេមូសាពេជាអ្នកបដូរអល់ឡោះស៊ូហានអល់ឡាហ្នឹងមកខ្លោកដោយការភាសាអារ៉ាប់គេហៅកេសគេហ្នឹងគឺការប្រៀបធៀបអល់ឡោះស៊ូហានអល់ឡាហ្នឹងមកខ្លោកខាងខ្លាញ់បើសិនជាគាត់អត់ប្រៀបធៀបអល់ឡោះស៊ូហានអល់ឡាជាមួយនឹងមកខ្លោកទេគឺគាត់អត់បានធ្លាក់ទៅក្នុងហ្នឹងទេប្រៀបធៀបពីម៉េចយើងឧទាហរណ៍ស្ដាប់នៅពេលដែលយើងចង់ដាក់ទូរទស្សន៍នៅកន្លែងឧទាហរណ៍ចង់ដាក់ទូរទស្សន៍នៅកន្លែងនេះគឺយើងគិតថាបើដាក់នៅកន្លែងនេះវាប៉ះអីផងតែវាសមរម្យអត់វាមិនវាទៅជាមិនឬយើងចង់ធ្វើទេសមួយយើងធ្វើទេសនៅកន្លែងហ្នឹងវាត្រូវមិនវាត្រូវមិនគឺយើងគិតពូហើយបើធ្វើនៅហ្នឹងវាប៉ះអីវាអត់ប៉ះអីវាប៉ះអីហើយក្រោយមកបានយើងធ្វើហ្នឹងអញ្ចឹងអាចារ្យរងតែអញ្ចឹងទេមុននឹងអតិកតទៅលើអល់ឡោះសុបហានអល់ឡោះយកអាកលទៅទឹកយកអាកលបញ្ញានឹងទៅគិតសិនគិតថាបើសិនជាយើងថាអញ្ចឹងទៅវាប៉ះទៅមិនគិតទៅចេះទៅវាប៉ះទៅមិនវាដូចមិនវាដូចមិនវាដូចមិនអញ្ចឹងមានន័យថាគាត់កំពុងប្រៀបធៀបគាត់យកកាលដើមយកកាលដើមមកយកទៅប្រៀបធៀបអេបើថាអល់ឡោះនៅលើអញ្ចឹងវាទៅអញ្ចឹងអេបើថាអល់ឡោះនៅលើអញ្ចឹងវាទៅអញ្ចឹង